សូមជំរាបសួរថ្ងៃនេះនាងខ្ញុំបានធ្វើការបង្ហាញនៅមុខម្ហូបមួយមុខដែលមានឈ្មោះថាក្តាមប្រៃញ៉ាំជាមួយនឹងស្វាយខ្ចីចាជាដំបូងនេះគឺយើងខ្ញុំធ្វើការហាន់នៅស្លឹកខ្ទឹមក៏ដូចជាជីក្រហមនិងខ្ទឹមក្រហមនិងម្ទេសផងដែរសម្រាប់បងប្អូនដែលគាត់ចូលចិត្តញ៉ាំហឹរឬក៏មិនទៅនឹងបងប្អូនបន្ថែមតាមនឹងចាបន្ទាប់មកគឺយើងធ្វើការឈូសជាមួយនឹងស្វាយខ្ចីឈូសស្វាយខ្ចីហើយឥឡូវយើងមកធ្វើការស្រង់សាច់ក្តាមដែលយើងត្រាំចាហើយក្តាមនេះដែរនាងខ្ញុំបានទៅទិញនៅផ្សារហើយនាងខ្ញុំយកមកត្រាំខ្លួនឯងចាបន្ទាប់ពីយើងស្រង់ក្តាមចេញរួចហើយគឺយើងធ្វើការបកសាច់ក្តាមហ្នឹងដើម្បីឲ្យយើងលាយគ្រឿងទៅវាងាយនឹងឆាប់ចាប់ជាតិក្តាមតែម្ដងយើងបកក្តាមរួចហើយឥឡូវយើងមកលាយគ្រឿងទាំងអស់គ្នាចាជាដំបូងនាងខ្ញុំដាក់នៅខ្ទឹមសដែលនាងខ្ញុំចិញ្ច្រាំរួចចាហើយក៏ដូចជានឹងម្ទេសដែលនាងខ្ញុំបានហាន់វាទុករួចហើយជាមួយនឹងស្ករបន្តិចនិងប៊ីចេងបន្តិចគឺយើងធ្វើការកូរវាឲ្យសព្វបន្តិចចាបន្ទាប់ពីយើងកូរវាឲ្យសព្វហើយក៏យើងធ្វើការដាក់នៅស្វាយដែលនាងខ្ញុំបានឈូសរួចយកមកលាយជាមួយនឹងក្តាមតែម្ដងបន្ទាប់មកគឺយើងធ្វើការកូរវាហើយនាងខ្ញុំក៏ថែមជាមួយនឹងទឹកត្រីបន្តិចព្រោះគិតថាឲ្យវារសជាតិនឹងដិតបន្តិចអញ្ចឹងនាងខ្ញុំក៏ថែមជាមួយនឹងទឹកត្រីហើយបន្ទាប់មកក៏នាងខ្ញុំដាក់ជាមួយនឹងខ្ទឹមក្រហមហើយយើងធ្វើការកូរវាបន្ថែមដើម្បីឲ្យសព្វបន្ទាប់ពីយើងកូរហើយយើងមើលទៅរៀងសាច់ស្វាយចូលជាតិជាមួយនឹងសាច់ក្តាមហើយក៏យើងធ្វើការបង់នៅជីដែលយើងបានហាន់ទុករួចដាក់កូរចូលគ្នាតែម្ដងបន្ទាប់ពីយើងបានលាយគ្នាជាមួយនឹងគ្រឿងសព្វអស់ហើយឥឡូវនេះយើងធ្វើការដួសដាក់ក្នុងចានចាឥឡូវនេះមុខម្ហូបរបស់យើងគឺរួចជាស្រេចតែម្ដងចាហើយមុខម្ហូបនេះដែរប្រសិនបើយើងយកមកញ៉ាំជាមួយនឹងបាយកកវាមានរសជាតិឆ្ងាញ់តែម្ដងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់យើងអរគុណច្រើនយើងយកសាច់ក្តាមជាមួយនឹងស្វាយមកហើយអ្នកចូលចិត្តម្ទេសញ៉ាំម្ទេសច្រើនឆ្ងាញ់តែពីលើមកតែពណ៌ខៀវ